ចៃក្រហមបងប្អូនអញ្ចឹងបងប្អូនដែលត្រូវការមេពូជចៃក្រហមខ្ញុំមិនលក់ណាបាទមេតាខៀវអីក៏មិនលក់ដែរហើយរបៀបធ្វើតាខៀវមានច្រើនរបៀបបាទនេះនេះចៃទឹកក្រហមពេលយើងដងមកវាអញ្ចឹងបាទនេះបងប្អូន ចឹងបងប្អូនចង់ទិញបាទមេពូចៃទឹកក្រហមយកទៅដាក់ក្នុងទឹកខៀវអាចធ្វើការតាក់ទងមកខ្ញុំបានបាទតាមរយៈ Telegram Telegram 097 6 3ដើម8218 097 6 3ដើម8218ឬក៏បងប្អូនអាចធ្វើការ chat ចូល page ដែល page ទី1មានឈ្មោះថាចំការត្រីក្រឹមខេត្តតាកែវជាភាសាខ្មែរ page ទី2មានឈ្មោះថាឆាវឆាវលក់ត្រីក្រឹម page ទី3មានឈ្មោះថា Paradise on Earth បាទជាភាសាអង់គ្លេសឬបងប្អូនអាចធ្វើការ chat ចូលបាទ chat ចូលអឺ Facebook របស់ខ្ញុំមកបាទ Facebook មានឈ្មោះថាវិចិត្រ Victory ជាអក្សរអង់គ្លេសបាទចឹងបញ្ជាក់អានេះគឺជាមេពូចៃទឹកក្រហមសម្រាប់បងប្អូនដែលមានទឹកខៀវហើយបាទបងប្អូនដែលមានទឹកខៀវហើយបងប្អូនអាចទិញមេពូយកទៅដាក់បានបងប្អូនអត់ទាន់មានទឹកខៀវបងប្អូនត្រូវធ្វើទឹកខៀវបាទបងប្អូនត្រូវធ្វើទឹកខៀវបាទអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងឯងបងប្អូនបាទអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយ។